អ្វីដែលខ្ញុំបកកណ្ណាខ្ញុំចង់លើកជាមកទូលប្រគេននឹងជម្រាបជូនបន្ថែមពីលើព័ត៌មានដែលបងប្អូនបានជ្រាបពីព្រោះIPU បាទ IPU ហើយអន្តរសភាហ្នឹងគឺបានរៀបចំនៅមហាសន្និបាតលើកទី141របស់ខ្លួននៅបែកប្រាតប្រទេសសេតប៊ីបាទនៅសេតប៊ីអ្វីដែលចាប់អារម្មណ៍ហើយបងប្អូនទឹកបានជ្រាបហើយនឹងខ្ញុំបកណាខ្ញុំជម្រាបបន្ថែមនោះគឺទណ្ឌិតបាទទណ្ឌិតសំរងស៊ីដែលគេប្រើប្រាស់ឈ្មោះទៅភាសាអង់គ្លេសហៅថា register ទៅចុះឈ្មោះណាទៅចុះឈ្មោះនៅក្នុងណាដែលមកសម្បត្តិ IPU ហ្នឹងគឺគេមិនប្រើប្រាស់អតីតគណៈបកទេគឺគេប្រើប្រាស់អង្គការមួយឈ្មោះអង្គការមួយខ្ញុំមិនចេញឈ្មោះអង្គការហ្នឹងទេគេទៅបន្លំចុះឈ្មោះណាក្នុងនាមអង្គការមួយណែហើយឈ្មោះគេហ្នឹងគេមិនដាក់ពេញសំរងស៊ីទេគេដាក់អសំបាទអហើយចុចមួយនោះសំបាទអញ្ចឹងមានន័យថាអហ្នឹងប្រហែលជារាំងស៊ីហើយហើយ S R M ហ្នឹង S A M ហ្នឹងគឺសំនៅលេខចុងបញ្ជីហ្នឹងហើយបញ្ជីឈ្មោះហ្នឹងគឺត្រូវមានកាលសម្រាប់អ្នកឡើងធ្វើថ្លើមឡើងថ្លែងសន្ទរកថាហ្នឹងគឺគេត្រូវចុះឈ្មោះចុះឈ្មោះហើយតនដិតនេះគឺឈ្មោះអចុចសំហ្នឹងគឺនៅលេខរៀងចុងក្រោយគេបំផុតលេខរៀងដូចជាទី64យ៉ាងណាក៏ប៉ុន្តែដោយសារភាពឆ្លៀសវៃរបស់លោកជំទាវអនុប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជារបស់យើងគឺលោកជំទាវខួនសុបដារីលោកក្នុងនាមជាសភាពេញសិទ្ធិលោកមានសិទ្ធិតវ៉ាទៅមហាសន្និបាតដើម្បីលុបឈ្មោះឲ្យដេញឈ្មោះមេឧទាមនឹងចេញបាទដល់តវ៉ាទៅមានប្រសិទ្ធភាពអញ្ចឹងមហាសន្និបាតគេមិនអនុញ្ញាតឲ្យទណ្ឌិតនឹងឡើងធ្វើសន្ទរកថាទេគេបដិញ្ញចេញបាទពីបដិញ្ញចេញអញ្ចឹងបានតនេះខ្ញុំចង់ទូលប្រគេននិងជម្រាបជូនថាបុគ្គលនេះគឺគេចង់ប្រើប្រាស់ឱកាសមហាសន្និបាត IPU ខុបអដែលលើកទី141នេះដើម្បីធ្វើការវាយប្រហារមកលើកម្ពុជាណាពីព្រោះគេបានត្រៀមទុកហើយក៏ប៉ុន្តែបំណងប្រាថ្នារបស់គេមិនបានសម្រេចទេក៏ត្រូវដេញចេញលុបឈ្មោះដេញចេញពី IPU តែម្ដងអញ្ចឹងយើងដឹងអំពីគំនិតដ៏ថោកទាបដ៏អាក្រក់ជួជាតិរបស់ជនកម្ពុជាម្នាក់នេះធ្វើអីខ្លះត្រៀមធ្វើអីខ្លះចំពោះកម្ពុជា